បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៅក្នុងការប្រើប្រាស់កម្មវិធី Vidit នៅពេលដែលអ្នកទាំងនេះចូលមកកាន់ vidit.asia អ្នកទាំងនេះនឹងឃើញប្រភេទសៀវភៅមួយចំនួនដូចជាសៀវភៅអភិវឌ្ឍខ្លួនអាជីវកម្មហិរញ្ញវត្ថុគ្រប់គ្រងជាដើមប្រភេទសៀវភៅនេះយើងនឹងដាក់បន្ថែមជាច្រើនទៀតនៅក្នុងពេលអនាគតអ្នកទាំងនេះក៏អាចคลิกទៅលើ banner ដែលមាននៅលើ homepage បាទគ្រាន់តែคลิกទៅវានឹង lead អ្នកទាំងនេះទៅកាន់កម្មវិធីស្ដាប់សៀវភៅតែម្ដងតោះនេះអាចចូលទៅកាន់កម្មវិធីចំណេះដឹងទូទៅដែលកម្មវិធីចំណេះដឹងទូទៅនេះយើងនឹងដាក់បញ្ចូលមួយកម្មវិធីជារៀងរាល់ថ្ងៃរហូតមកដល់ពេលនេះកម្មវិធីនេះមាន159កម្មវិធីហើយតោះនេះអាចคลิกទៅលើពាក្យស្ដាប់ទាំងអស់ឬក៏คลิกទៅលើកម្មវិធីចំណេះដឹងទូទៅណាមួយដែលអ្នកនឹងចាប់អារម្មណ៍ជាដើមបន្តមកទៀតតោះនេះនឹងឃើញ category មួយចំនួនទៀតដូចជាអភិវឌ្ឍខ្លួនអាជីវកម្មហិរញ្ញវត្ថុឬក៏អ្នកទាំងអស់នេះអាចចូលអានអត្ថបទបានដែរនៅក្នុងគិរិតបាទនេះគឺជាអត្ថបទជាច្រើនតាក់ទងជាមួយនឹងចំណេះដឹងទូទៅហិរញ្ញវត្ថុនិងការជំរុញទឹកចិត្តជាដើមដើម្បីត្រឡប់មក homepage វិញទាំងអស់គ្នាឃើញនៅប៊ូតុងមួយដែលជាប៊ូតុង floating ទាំងនេះអាចคลิกទៅលើប៊ូតុងនេះវានឹងនាំអ្នកទាំងអស់គ្នាមកកាន់ homepage វិញដើម្បីក្លាយទៅជាសមាជិក VIP អ្នកទាំងអស់គ្នាអាចคลิกចូលទៅលើសមាជិក VIP នៅពេលនោះអ្នកទាំងអស់គ្នាអាចបង់ប្រាក់ក្លាយទៅជាសមាជិក VIP បានហើយអត្ថប្រយោជន៍របស់សមាជិក VIP គឺអ្នកទាំងអស់គ្នាអាចស្ដាប់សៀវភៅទាំងអស់ដែលមាននៅក្នុងវិរិទ្ធសៀវភៅនេះយើងនឹងដាក់បញ្ចូល10ក្បាលជារៀងរាល់ខែទាំងនេះក៏អាចចូលទៅកាន់ពាក្យធ្លាប់ស្ដាប់ដែលវាបង្ហាញនៅសៀវភៅមួយចំនួនដែលអ្នកទាំងអស់គ្នាបានធ្លាប់រៀនកន្លងមកទាំងនេះអាចคลิกទៅលើរបៀបប្រើបើសិនជាអ្នកទាំងអស់គ្នាមិនចេះពីរបៀបប្រើប្រាស់កម្មវិធី Vidit តោះគ្នាអាចរកជំនួយបានដោយមានប៊ូតុង Messenger នៅផ្នែកខាងលើខាងស្ដាំនេះតោះគ្នាអាចคลิกវាទៅវានឹងចូលទៅកាន់ page official របស់ Vidit តោះគ្នាអាចឆាតជាមួយនឹង customer service របស់ Vidit បានក៏ដូចគ្នាដែរនៅកន្លែងនេះក៏យើងមានពាក្យជំនួយដែរតោះគ្នាអាចคลิกកន្លែងជំនួយហ្នឹងក៏អាចចូលឆាតជាមួយនឹង customer service របស់យើងដែរនៅផ្នែកខាងក្រោមយើងមានដាក់សៀវភៅស្ដាប់សារល្បងសៀវភៅថ្មីនៅសប្ដាហ៍នេះបាទជាសៀវភៅមួយចំនួនឧទាហរណ៍ថាបើសិនជាអ្នកនរអស់គ្នាចាប់អារម្មណ៍ពីអាជីវកម្មហើយនឹងការធ្វើចំនួនបាទអាចคลิกទៅលើបញ្ជីសៀវភៅនេះវានឹងបង្ហាញជូននឹងសៀវភៅមួយចំនួនដែលល្អល្អមែនទែនសម្រាប់អ្នកដែលចង់ចាប់អារម្មណ៍អាជីវកម្មនិងអ្នកដែលចង់ខ្លាយទៅជាសកម្មក៏ដូចគ្នាដែរទាំងអស់គ្នាអាចคลิกទៅលើសៀវភៅគ្រប់គ្រងនិងហិរញ្ញវត្ថុបាទវាជាប្រភេទសៀវភៅដែលបង្ហាញទិសអ្នកទាំងអស់គ្នាពីវិធីក្នុងការគ្រប់គ្រងហិរញ្ញវត្ថុផ្ទាល់ខ្លួនហើយនឹងចំណេះដឹងផ្សេងៗទាក់ទងនឹងហិរញ្ញវត្ថុជាដើមនៅក្នុងអត្ថបទទាំងអស់គ្នាអាចអានអត្ថបទដែលខ្ញុំបានបង្ហាញខាងលើបាទត្រឡប់មកកាន់ homepage វិញចូលទៅកាន់គណនីគណនីគឺជាតំបន់មួយដែលបញ្ជាក់អំពីព័ត៌មានគណនីរបស់អ្នកទាំងអស់គ្នាឈ្មោះរបស់ខ្ញុំជា username ហើយនឹងរយៈពេលផុតកំណត់ VIP បាទថ្ងៃទី18ខែ5 2022ដើម្បីមើលពីទឹកប្រាក់របស់អ្នកទាំងអស់គ្នាដែលនៅសល់បាទសួរថាទឹកប្រាក់បានពីណាទឹកប្រាក់គឺអាចបញ្ចូលឬក៏អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាជា agent ទាំងអស់គ្នាអាចរកប្រាក់ចំណូលបានណានៅក្នុងតំបន់នេះគឺជាតំបន់ដែលបង្ហាញអំពីចំណូលរបស់ខ្ញុំនៅក្នុងខែនេះបាទគឺ100ដុល្លារហើយសម្រាប់ថ្ងៃនេះគឺខ្ញុំមានចំណូល4ដុល្លារហេតុអីបានចំណូលនេះមកពីណា Agent គឺជាមនុស្សមកក្រុមដែលជាដៃគូសហការរបស់ក្រុមហ៊ុន Vidit ដែល agent គាត់ទទួលបាននៅប្រាក់ចំណេញរហូតដល់ 50% សម្រាប់អ្នកដែលគាត់ខ្លាយជាដៃគូរបស់យើងការងារដែលគាត់ត្រូវធ្វើគឺគាត់ណែនាំមិត្តភ័ក្តិឲ្យរៀនដើម្បីទទួលបានប្រាក់ចំណូលកន្លែងនេះគឺជាកន្លែងដែលអ្នកនរអាចរកលុយបានតោះនេះអាចคลิกកន្លែងផ្ញើទៅកាន់មិត្តភ័ក្តិខាងក្រោមនេះបាទមានន័យថា link register ដែលអ្នកទាំងអស់គ្នាមានបាន copy ចូលទៅកាន់ dashboard របស់អ្នកទាំងអស់គ្នាហើយអ្វីដែលអ្នកត្រូវធ្វើគ្រាន់តែផាស់ link នេះទៅកាន់អ្នកដែលគាត់ចង់ខ្លាយជាសមាជិក VIP ហើយនៅពេលដែលម្នាក់នោះខ្លាយទៅជាសមាជិក VIPឧទាហរណ៍ថាគាត់ចំណាយ10ដុល្លារសម្រាប់ខ្លាយទៅជាសមាជិក VIP រយៈពេល1ខែទាំងអស់គ្នានឹងទទួលបាន4ដុល្លារបាទ4ដុល្លារ5ដុល្លារឬក៏3ដុល្លារអាស្រ័យទៅលើកម្រិតភ្នាក់ងាររបស់អ្នកទាំងអស់គ្នាបាទដោយសារខ្ញុំគឺជាភ្នាក់ងារកម្រិតទី2អញ្ចឹងខ្ញុំទទួលបានប្រាក់ចំណេញ 40% នៃអ្វីដែលគេបានចំណាយទៅលើការស្ដាប់សៀវភៅជាមួយវិរិទ្ធអញ្ចឹងកម្មវិធីនេះគឺល្អមែនទែនសម្រាប់អ្នកដែលចង់ចេះគាត់អាចចូលស្ដាប់សៀវភៅបានបង់លុយស្ដាប់សៀវភៅខ្លាយជាសមាជិក VIP ហើយសម្រាប់អ្នកដែលចង់បង្កើតប្រាក់ចំណូលពីផ្ទះគាត់ក៏អាចប្រើប្រាស់កម្មវិធីនេះដើម្បីរកលុយបានដែរហើយសួរថាលុយទាំងអស់នេះអាចដកយ៉ាងម៉េចទាំងអស់នេះអាចចូលទៅកាន់ចំណូលនៅទីនេះទាំងអស់នេះអាចបញ្ចូលប្រាក់បានចុចកន្លែងបញ្ចូលប្រាក់បើសិនជាអ្នកនេះចង់បញ្ចូលឬក៏អ្នកនេះអាចដកប្រាក់បាននេះគឺជាប្រវត្តិនៃប្រាក់ចំណូលរបស់ខ្ញុំនៅក្នុងខែនេះបើពេលដែលខ្ញុំចូលទៅកាន់ប្រវត្តិចំណូលហើយវានឹងឃើញអំពីចំណូលរបស់ខ្ញុំបើខ្ញុំអាចដកប្រាក់បានបាទទាំងអស់នេះអាច connect ដោយសារតែខ្ញុំបាន connect ជាមួយនឹង ABA របស់ខ្ញុំរួចជាស្រេចហើយហើយខ្ញុំអាចដកលុយវាបានបាទដោយសារតែនៅក្នុង system នេះកំណត់ឲ្យយើងដកប្រាក់ក្នុងចំនួនអតិបរមា20ដុល្លារអញ្ចឹងខ្ញុំអាចដកលើសពី20ដុល្លារបានលុយរបស់ខ្ញុំមាន 32.4 ដុល្លារ
ดอลลาร์สำหรับแค่นี้ยังขึ้นมาดอก$30สำหรับดับปีสนาสมขึ้นมาใบโกลด์โกลด์นี่คือชื่อเลขโกลด์ดีฟอลต์คือชื่อเลขโกลด์บัญชีท่าเน็ตออกนี่ไอตุ๊ดตัดไอดอกประบันยังเลขโกลด์นี่วิ่งสังเกตได้ปัจจัยเดซานแต่เน็ตออกนี่ดังปีเดียบเป็นการเซ็ตเลขโกลด์เดซานเลขโกลด์คือยังเซ็ตเดอร์ปลาเลขตุ๊ดซับยังแต่ออกนี่ไอใบเลขโกลด์ได้ยืมบันดาขันนี้สมบัติโจเลขโกลด์มวยดอกประมวยบ่าโชคชัยบ่าลุยไม่$32แล้วสอลแต่ปีจุดบนดอลลาร์เต้ให้ประนีหนึ่งตัวบานเต้ในการคะแนนใน ABA ระบบขยมโดยสวายประวัติในขนมระยะไปมาไพ่บนเมาบ่าประชันจีมันเต้เต้อาจจะต้องขอเสมอสิบบาทตอนนี้อาโจ้เติมเมื่ออันปีเยิ้งบ่าหรือก็จุ่มนุ้ยกะหรือก็บานติ้งคือจีเอาไว้ในบานตราประมีนจราจรเตี้ยโดยจีโจชัดบ่าโจชัดคือจีบัญชีสุพรรณเดนี่ไลค์ก็ง่ายไลค์ไอสตาร์บานไปกรอยติดมีนเซตติ้งบัตเซตติ้งในการสตาร์บัญชีอัมพีปอดมีนตอกลุ่นมือจมดุนมือจะเลยสังเกตชมัวเลยกดบังประไอจะดำให้ดูเพียบโปรไฟล์จะดำในแพลการช่วยนี่คือจีอัตบอดปอดมีนเซมเซนได้ยื่นบรรจุนำหนังแต่การเนี่ยเราแปลคลายจีสมาชิก VIP จะดำตอนนี้ไอคลิกมือเตยยื่นมีนบังไฮไปเรียบเรียงการคลายจีสมาชิก VIP ให้ขอบคุณจุ๊บการตั้งนั้นสตาร์